Okay សួស្តីអ្នកនរគ្នាមកជួបគ្នាសាជាថ្មីថ្ងៃនេះយើងនិយាយអំពីរបៀប install Kali Linux នៅលើ Raspberry Pi អញ្ចឹងអ្នកទាំងអស់គ្នាត្រូវ download Kali Linux ណាអញ្ចឹងដល់មកយើងត្រូវមានកម្មវិធី format FAT32 អូខេហើយបន្ទាប់មកយើងត្រូវមានកម្មវិធីសម្រាប់ burn ណា burn image Kali នឹងចូលទៅកាន់ SD card របស់យើងអញ្ចឹងយើង download មកយើងអាចប្រើ Windows ក៏បាន Mac ក៏បាន Ubuntu ក៏បានdownload ហើយឥឡូវយើងចាប់ផ្ដើមធ្វើតែម្ដងអញ្ចឹងយើងទៅបើកកម្មវិធីដែលយើងបាន download ហើយគឺដំបូងយើងត្រូវ format SD card របស់យើងអញ្ចឹងបើកមកអូខេទៅមកត្រូវ select ឲ្យត្រូវ try របស់យើងណាប្រយ័ត្នខុសបាត់ data អស់អញ្ចឹងត្រូវ select ឲ្យចំ SD card ដែលយើងចង់ធ្វើហើយយក quick format មកចុច start តែដោយសារខ្ញុំធ្វើហើយខ្ញុំបិទចោលតែម្ដងអូខេបន្ទាប់ពីយើង format ហើយយើងទៅបើកកម្មវិធី burn តែម្ដងដោយសារយើងមាន image ហើយចឹងចុចបើកវាមកតទៅពីបើកហើយយើងឈូស OS យើងទៅរក option ចុងក្រោយហ្មងដោយសារតែយើងត្រូវប្រើទៅរក image Kali របស់យើងចឹងរបស់ខ្ញុំនៅក្នុង download ហើយយើង select .file.img ណាចឹង select វាមក open មកទៅ open ហើយយើងត្រូវជ្រើសរើស SD card ណាមានតែមួយទេពេលហ្នឹងចឹងចុច write តែម្ដងហើយ yes អូខេប៉ុណ្ណឹងអ្នកនរគ្នាត្រូវចាំយូរដែរវាអាស្រ័យលើម៉ាស៊ីនរបស់គ្នាដែរហើយក៏ដូចជាកាត reader របស់យើងណាជួនកាលវា2ចុចវាយឺតចឹងរបស់ខ្ញុំ2ចុចចឹងយឺតតែអញ្ចឹងយើងកុំចាំយូរអញ្ចឹងយើងទៅមើលពេលវាចប់ទាំងអស់គ្នាតើវាចប់ទៅវាចេញយ៉ាងម៉េចអញ្ចឹងណាអូខេយើងពន្លឿនវាតិចទៅហើយអូខេ verify ចប់ហើយអញ្ចឹងតាមពិតចាំជិត20នាទីដែរណាដោយសារកាត reader របស់ខ្ញុំយ៉ាងយឺតអញ្ចឹងណាអញ្ចឹងនឹងពេលវា verify ចប់អស់ហើយចាញ់មកគឺយើងគាត់ទៅ continue មកចប់ជាការស្រេចអញ្ចឹងយើងអាចបិទកម្មវិធីហើយយើងយកទៅដោតចូលនៅក្នុង Raspberry Pi របស់យើងអូខេតោះទៅមើលបងប្អូនគ្នាអូខេបងប្អូនដែរណាអញ្ចឹងហើយ login ប្រើ user Kali password Kali ហើយមានតែប៉ុណ្្នឹងបងប្អូនគ្នាហើយរូបរាងវាអញ្ចឹងហើយខ្ញុំអត់ទាន់បានតេស្តបន្តទៀតទេអញ្ចឹងខ្ញុំនឹងបង្ហាញតើ performance វាយ៉ាងម៉េចនៅក្នុងវីដេអូក្រោយទៀតហើយយើងត្រូវធ្វើអីបន្តទៀតណាតោះអរគុណសម្រាប់ការតាមដាន